Mời các bạn đến với buổi học số 32, tương ứng với bài học số 52 trong sách giáo khoa lớp 1. Hôm nay chúng ta sẽ học đánh vần với phụ âm ន ន បន្ត. Chúng ta sẽ cùng học với thầy Ma Quỳnh Hoa các bạn nhé. មេរៀនទី52ថ្នាក់ទី1ណាបាទយើងប្រកបនឹងព្យញ្ជនៈ ន និង ន បន្តណាបាទកនិង ន កនបាទយើងអានថាកនខនិង ន ខនខន បនិង ន បនបនអនិង ន អនអនបសម្រាប់ពីពពនិង ន ប៉នប៉នកនិង ន កនបន្តមួយកនកនខនិង ន ខនបន្តមួយខនខនបនិង ន បនបន្តមួយបនបនអនិង ន អនបន្តមួយអនអនបសម្រាប់ពីពពនិង ន ពនបន្តមួយប៉ុនប៉ុនកាកានិង ន កានកានខានិង ន ខានខានចាចអាចានិង ន ចានចានឆានិង ន ឆានឆានបសម្រាប់ពីពពអាប៉ាប៉ានិង ន ប៉ានប៉ានកានិង ន កានបន្តមួយកាន់កាន់ខានិង ន ខានបន្តមួយខាន់ខាន់ចានិង ន ចានបន្តមួយច័ន្ទច័ន្ទឆានិង ន ឆានបន្តមួយឆាន់ឆាន់បសម្រាប់ពីពពអាប៉ាប៉ានិង ន ប៉ានបន្តមួយប៉ាន់ឥឡូវយើងមើលរូបភាពប៉ាន់ណាបាទនេះគឺរូបភាពប៉ាន់ប៉ាន់តែណាបងប្អូនបាទកេនិង ន កិនកិនកុនិង ន កុនកុនកើនិង ន កើនកើនចេនិង ន ចិនចិនបេនិង ន ប៉ិនបាទបសម្រាប់ពីពណាបាទយើងអត់ដាក់សញ្ញាធ្មេញកណ្ដុរនៅពីលើទេគឺយើងជំនួសដោយស្រៈអូណាបងប្អូនបាទអញ្ចឹងយើងអានថាបេនិង ន ប៉ិនបាទបសម្រាប់ពីពពឯប៉ែប៉ែនិង ន ប៉ែនប៉ែនជាជានិង ន ជៀនជៀនបួនិង ន 4 4ណែនណឯណែណែនិង ន ណែនអំណានិង ន ណានអំណានចូលអំចំនួនិង ន នួនចំនួនណែនិង ន ណែនណានិង ន ណានបន្តមួយណាន់ណានិង ន ណានបន្តមួយណាន់ណែនណាន់ជេនិងកជែកជានិង ន ជៀនជែកជៀនពូប៉ែនប៉ិនទឿនកូនអានរឿងនិទានបាទពូបសម្រាប់ពីពប៉ែនិង ន ប៉ែនបសម្រាប់ពីពប៉េនិង ន ប៉ិនទឿនិង ន ទឿនកូននិង ន កូនអានិង ន អានរឿនិង ន រឿងនិទានិង ន ទៀន ពូប៉ែនប៉ិនទឿនកូនអានរឿងនិទានបងណាននិងកូនពូកែថែសួនបនិងបងណានិងណណាននិនិងនឹងកូននិងណកូនពូពូកែថែសួននិងណសួនបងណាននិងកូនពូកែថែសួន Bây giờ chúng ta cùng nhau đọc lại một lần nữa với thầy nhé. កនខនបនអូនប៉នកនខនបនអនបនកានខានចានឆាន បានកាន់ខាន់ចាន់ឆាន់ប៉ាន់កិនកុនកើនចិនប៉ិនប៉ែន ជៀន4ណែនអំណានចំនួនណែនណាន់ជែកជៀនពូប៉ែនប៉ិនទឿនកូនអានរឿងនិទានបងណាននិងកូនពូកែថែសួនបាទឥឡូវយើងទៅមើលរូបភាពនេះគឺគាត់កំពុងតែអានសៀវភៅណាអានយើងសរសេរអាននិងនៅអាននេះគឺរូបភាពបងណាននិងកូនពូកែថែសួន Cảm ơn các bạn. Chúng ta vừa học xong phần đánh vần với phụ âm no no bạch tọ. Chúng ta sẽ gặp nhau tiếp theo ở bài học tiếp theo các bạn nhé.